ព្រះអង្គលោកសំដែងថា អ៊ិធមោតតិបេចមោតតិកតបញ្ញੰឧភយដ្ឋមោតតិសោបមោតតិទីស្វាកម្មវិសុទ្ធិមត្តណោ ហើយយើងរៀនសាងល្អ យើងប្រព្រឹត្តល្អនៅជាតិនេះ ដើម្បីជាពូជ ដើម្បីជាពង ដើម្បីជាបុណ្យកុសលឲ្យខ្លួនយើងនឹងកើតជាតិទៅមុខទៅទទួលបានផលល្អដោយបុគ្គលដែលសាងល្អអញ្ចឹង អនុមោទនា។ អញ្ចឹងយើងសាងល្អទាំងអស់គ្នា នាំបាននៅសុខចម្រើន យើងសុខចម្រើនទាំងជាតិនេះផង សុខចម្រើនទាំងជាតិខាងមុខផង។ ព្រះអង្គលោកសំដែងថា អ៊ិធមោតតិបេចមោតតិកតបញ្ញੰឧភយដ្ឋមោតតិសោបមោតតិទីស្វាកម្មវិសុទ្ធិមត្តណោ បុគ្គលដែលសាង បុគ្គលដែលបដិបត្តិ បុគ្គលដែលធ្វើនៅសេចក្តីល្អ តែងតែរីករាយក្នុងលោកនេះមួយ និងរីករាយក្នុងលោកខាងមុខមួយ។ ផ្ទុយទៅវិញ បុគ្គលដែលសាងអាក្រក់នៅជាតិនេះ រមែងសៅមងនៅជាតិនេះមួយ និងរមែងសៅមងនៅជាតិខាងមុខមួយ។ អញ្ចឹងហើយយើងគ្រប់គ្នាទាំងអស់លះនៅអកុសល ពោលគឺសេចក្តីអាក្រក់ ការបៀតបៀនអ្នកដតី ការខឹងស្អប់អ្នកដតីណា ការជេរបតិចអ្នកដតី ឆ្លោះប្រកែកជាមួយអ្នកដតី យើងលះពីឥឡូវនេះ យើងប្រកាសច្បាស់ជាអនាគតឬថ្ងៃខាងមុខ នាំឲ្យយើងសប្បាយចិត្តរីករាយ។ សូមអនុមោទនា។